សម្រាប់បងប្អូនដែលកាត់ឆ្នាំម្សាញ់នៅក្នុងខែកក្កដាខាងមុខនេះចាគឺមានធម៌ពលនៃការផ្លាស់ប្ដូរការតាក់ទងថ្មីហើយនិងការបើកទ្វារឱកាសសម្រាប់លោកអ្នកប៉ុន្តែក្នុងនោះផងដែរក៏មានសញ្ញាតាក់ទងទៅនឹងការប្រកួតប្រជែងហើយនឹងការយកច្រឡំតិចតួចដែលអាចកើតឡើងចាដូច្នេះត្រូវតែរក្សាធម៌ពលឲ្យបានស្ងប់ចាចំពោះការងារឬក៏អាជីវកម្មអាចនឹងទទួលបានដំណឹងឬព័ត៌មានណាមួយដែលជួយជំរុញទៅដល់ការងាររបស់លោកអ្នកចាដែលការងារធ្លាប់តែយឺតយ៉ាវក៏អាចនឹងមានដំណើរការល្អប្រសើរជាងមុនផងដែរចាហើយអ្វីដែលលោកអ្នកអាចនឹងប្រុងប្រយ័ត្នបន្តិចចាគឺរក្សាជាមួយនឹងអារម្មណ៍ឲ្យស្ងប់ស្ងាត់ចាព្រោះអាចនឹងមានការប៉ះពាល់ពាក្យសម្ដីតិចតួចជាមួយនឹងអ្នកជំនាញខ្លួនចាចំពោះហេរ៉ាវត្ថុគឺមានចំណូលចូលមកបន្ថែមពីការងារចាស់ចាស់ឬក៏ការងារបន្ថែមរបស់លោកអ្នកឬក៏តាក់ទងការវិនិយោគដែលលោកអ្នកបានធ្វើកន្លងមកចាប៉ុន្តែត្រូវការពារការចំណាយទៅលើការចំណាយណាដែលមិនចាំបាច់ឬក៏ចំណាយដោយទៅតាមអារម្មណ៍ចាចំពោះបងប្អូនដែលមានស្នេហាវិញសម្រាប់អ្នកមានគូចាអាចនឹងមានការពិភាក្សាអំពីគម្រោងអនាគតរួមគ្នាចាបើបងប្អូនដែលនៅលាវក៏មានឱកាសជួបជាមួយនឹងមនុស្សដែលគាត់មានគំនិតចាស់ទុំឬក៏មានទស្សនវិស័យនឹងស្តៀងគ្នាផងដែរចាសម្រាប់សុខភាពគ្រាន់តែព្យាយាមសម្រាប់បានច្រើនចាដោយសារតែលោកអ្នកព្យាយាមទទួលអ្វីៗច្រើនពេកចាដូច្នេះហើយគួរតែកាត់បន្ថយនិងព្យាយាមសម្រាប់បានគ្រប់គ្រាន់ចាអរគុណ។